Cha số đây nè tặng ngọc ní niềng nhom y vào vi nông video ní niềng nhom non bong on tặng ngọc ní tới lên Universal Studio Hollywood nơi nông ti krong Los Angeles nơi cái lại nó cứ thông khăn hay miên cái lại lên trao mền tên to họ lỡ đai cho mơ khăn nông tặng ngọc ní mùi nhom ná cho nông nắng dân thử tinh sập bột á hay sầm bột nó cứ tầm lại mà rồi sam sập buôn đờ lá sầm rạp mà đường mà nèนี่ជាកន្លែងដែលរឿង Harry Potter ហើយខ្ញុំក៏បានចូលមើលនៅកន្លែងគេshowនៅក្នុងកន្លែងហ្នឹងដែរហើយល្អមើលនិយាយរួមមកសូគេហ្នឹងគឺមានមនុស្សតំងជួចាំមើលច្រើនណាស់និយាយរួមយើងចង់ចូលមើលយើងត្រូវចូលតំងជួមួយគេគ្រាន់តែចូល Harry Potter ហ្នឹងខ្ញុំត្រូវតំងជួប្រហែលជា1ម៉ោងទើបបានចូលមើលគេនិយាយរួមគ្រប់កន្លែងគឺត្រូវតំងជួទាំងអស់ហើយតំងជួគឺយូរពេលខ្លះ1ម៉ោងពេលខ្លះ1ម៉ោងកន្លះទៅ2ម៉ោងទៅបានចូលមើលហើយនេះគឺជាច្រកចូលហើយច្រកចូលទៅមើលរឿង Harry Potter ហ្នឹងដែលគេសម្ដែងអញ្ចឹងនិយាយរួមច្រកចូលគេហ្នឹងក៏គេតាំងបង្ហាញរបៀបដូចនៅក្នុងរឿងយើងធ្លាប់មើលរឿងនៅក្នុង Harry Potter មិនគឺនៅក្នុងហ្នឹងគឺបែបហ្នឹងគឺដូចគ្នាអញ្ចឹងចូលមើលហ្នឹងគឺដូចយើងអង្គុយនៅលើកៅអីមួយអញ្ចឹងហើយទៅគេកៅអីហ្នឹងមានចលនាដូចយើងហោះជិះអំបោះហោះមួយគេមួយអីអញ្ចឹងណា
ឡូវនេះយើងមកមើលនៅកន្លែង Universal Studio Hollywood ណាកន្លែងហ្នឹងគឺជាកន្លែងដែលគេសម្ដែងរឿងថតខ្សែភាពយន្តឬក៏ថតកម្មវិធីផ្សេងដែលតាក់ទងនៅក្នុង Hollywood គេជារួមកន្លែងហ្នឹងគឺល្អខ្លាំងណាស់បើសិនជាយើងបានទៅកុំភ្លេចទូតំងជួចាំយូរប៉ុណ្ណាក៏ត្រូវតែចូលមើលកន្លែងហ្នឹងដែរកន្លែងហ្នឹងគេនាំយើងជិះឡានដើរមើលជុំវិញកន្លែងគេមានឈុតឆាកសម្ដែងផ្សេងតាមប្លង់តាមអីចឹងណានិយាយរួមកន្លែងហ្នឹងគឺធំខ្លាំងណាស់ហើយខ្ញុំ recommend មែនតើក្នុងការទៅមើលកន្លែងហ្នឹងនៅក្នុងហ្នឹងគឺធំខ្លាំងណាស់អញ្ចឹងខ្ញុំអត់បានថតសកម្មភាពទាំងអស់នៅក្នុងហ្នឹងឯងខ្ញុំថតបានខ្លះតោះទៅដើរមើលទាំងអស់គ្នាណា